សួស្តីអ្នកគ្នាស្វាគមន៍មកកាន់ Channel Gizmo E ថ្ងៃនេះបងដែរខ្ញុំបានយកជាមួយនឹងរឿង anime មួយដែលចំណងជើងហ្នឹងគឺថាខ្ញុំភ្លេចបាត់ហើយហើយគឺថាកុំឲ្យខាតពេលវេលាយូរឥឡូវយើងចូលទៅការសម្រាយនៅ anime មួយនៅតែម្ដងទៅហើយបញ្ជាក់សិន anime មួយហ្នឹងគឺជាប្រភេទ anime របស់ចិនអញ្ចឹងទៅចាប់ផ្ដើមនៅក្នុង episode មួយនេះហាគឺបានឃើញជាមួយនឹងក្រុមគ្រួសារមួយផងដែរដែលបងប្រុសគេហ្នឹងគឺមានឈ្មោះថា Hao Fei ដោយនៅចិត្ត Hao Fei ហ្នឹងគឺជាម៉ាក់របស់គាត់នឹងឯងដែលម៉ាក់របស់គាត់ហ្នឹងគឺឲ្យ Hao Fei ហ្នឹងគឺមើលទៅកាន់ប្អូនស្រីរបស់គេទៅដោយសារតែប្អូនស្រីរបស់គេហ្នឹងគឺថាក្លាហានជាងគេហ៎ក៏ប៉ុន្តែគ្មានទេដែលប្រុស Hao Fei ហ្នឹងគឺបាននិយាយទៅកាន់ម៉ាក់របស់គេថាមិនអីនោះទេទោះជានាងគឺក្លាហានក៏ដោយក៏ប៉ុន្តែនៅពេលដែលធំឡើងគាត់គឺជាអ្នកការពារទៅកាន់នាងដែរហ្នឹងនៅពេលនោះក៏មានជាមួយនឹង system window មួយនេះគឺបានលេចឡើងទៅលើមនុស្សគ្រប់គ្នាតែម្ដងដែលបញ្ជាក់អំពី level ពួកគេក៏ដូចជាឈ្មោះក៏ដូចជា information របស់ពួកគេនឹងឯងដល់ពេលទៅ Hao Fei គឺឆ្ងល់តែម្ដងតែវាគឺជា system game មែនមិនត្រឹមតែប៉ុណ្ណោះទេក៏មានជាមួយនឹងលំហមួយនេះគឺបានបែកប្រេះតែម្ដងហើយអ្វីដែលពិសេសជាងនឹងទៀតណាសត្វបិសាចមួយគឺបានលេចចេញអំពីលំហនឹងផងដែរដោយ system window នេះគឺបានបង្ហាញផងដែរដែលបិសាចមួយនេះគឺមាន level ចំនួន55មិនបានមិនទេគ្រាន់តែបិសាចមួយនេះគឺថាចេញមកភ្លាមមកវាគឺបានកំទេចទៅកាន់ទីក្រុងក៏ដូចជាសម្លាប់ទៅកាន់មនុស្សផ្សេងផ្សេងផងដែរដោយកលេចទៅមើលកន្លែងរបស់ Hao Fei វិញណាដែលគាត់នេះគឺបានសួរទៅកាន់ម៉ាក់គាត់ថាតើបិសាចមួយនេះនឹងសម្លាប់គ្រប់គ្នាមែនដោយម៉ាក់របស់ Hao Fei នេះគឺអត់និយាយអីច្រើនទេដែលគាត់នេះគឺឲ្យ Hao Fei នេះគឺសន្យាមួយគាត់ថានឹងជួយមើលទៅកាន់ប្អូនស្រីរបស់គាត់ទៅដែល Hao Fei នេះគឺបានយល់ព្រមដូចគ្នាបើកលេចមើលទៅកាន់ម៉ាក់របស់ Hao Fei ដែលនាងគឺមិនមែនជាមនុស្សធម្មតានោះទេនាងដូចជា super hero មួយអញ្ចឹងដែលនាងនេះគឺបានចេញទៅតតាំងជាមួយនឹងអាសត្វបិសាចមួយនឹងផងដែរមុននឹងនាងចេញនាងគឺបានប្រែកាឡាដូចគ្នានៅពេលដែលនាងគឺបានវាយត្រូវទៅកាន់អាបិសាចមួយនឹងអាបិសាចមួយនឹងគឺបាននិយាយថាគាត់នឹងគឺគិតមិនខុសនោះទេច្បាស់ណាស់របស់មួយនឹងគឺពិតជានៅក្នុងភពផែនដីពិតមែននៅពេលនោះដែលអាបិសាចមួយនឹងគឺបានបាញ់ជាមួយនឹង temple របស់វានឹងគឺទៅកាន់ម៉ាក់របស់ Hao Fei ដូចគ្នាអញ្ចឹងទៅនាងក៏មិនអន់ដូចគ្នានាងគឺបានប្រើជាមួយនឹង seal temple របស់នាងនឹងគឺរងជាប់នឹងឯងក៏ប៉ុន្តែដែលការរងមួយនឹងគឺអត់បានយូរប៉ុន្មាននោះទេដោយសារតែនាងនឹងគឺថាខ្សោយជាងអាបិសាចមួយនឹងអញ្ចឹងទៅក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយម៉ាក់របស់ Hao Fei ក៏នៅតែរៀងមានប្រៀបជាងអាបិសាចមួយនឹងក៏ប៉ុន្តែអ្វីដែលសំខាន់គឺជាកូនកូនរបស់គាត់ច្បាស់ណាស់បើសិនជាគាត់គឺនៅតែបន្តប្រយុទ្ធបែបនេះទៀតកូនកូនរបស់គាត់គឺពួកគេអាចនឹងមានគ្រោះថ្នាក់អ្វីដែលគាត់គឺអាចធ្វើបាននៅពេលនេះគឺមានតែវិធីមួយតែប៉ុណ្ណោះគាត់គឺបានសួរទៅកាន់អាបិសាចមួយនៅថាតើឯងនេះគឺចង់បានជាមួយនឹងរបស់មួយនឹងមែនច្បាស់ណាស់មិនខុសនោះទេអាបិសាចមួយនឹងគឺកំពុងតែត្រូវការរបស់មួយនឹងនឹងឯងអញ្ចឹងទៅម៉ាក់របស់ Hao Fei នេះគឺបានបញ្ឆោតអាបិសាចមួយនឹងគឺតាមទៅកាន់គាត់នឹងឯងនៅពេលដែលគាត់គឺបានកិច្ចអំពីបិសាចមួយនឹងគាត់នឹងគឺបានប្រើជាមួយនឹង temple របស់គាត់ដើម្បីបំផ្ទុះខ្លួនឯងក៏ដូចជាបំផ្ទុះទាំងបិសាចមួយនឹងនឹងឯងបើសិនជាកលេចមើលទៅកាន់ Hao Fei វិញណាដែលគាត់គឺអត់ដឹងថាវាគឺជាអីគេនោះទេពេលនោះក៏មានបំផ្ទុះមួយនឹងគឺថាផ្ទុះពេញនឹងតែម្ដងដោយការបំផ្ទុះមួយនឹងគឺមិនមែនធម្មតានោះទេវាគឺបានធ្វើឲ្យបិសាចមួយនឹងគឺស្លាប់ផងដែរក៏ប៉ុន្តែបើមើលទៅកាន់ Hao Fei វិញដែលគាត់នឹងគឺអត់បានកើតអីនោះទេដោយសារតែមានសៀលការពារនឹងឯងដោយរឿងរ៉ាវទាំងអស់ហ្នឹងវាគ្រាន់តែជាអតីតកាលនៅក្នុងឆ្នាំ2023តែប៉ុណ្ណោះក៏ប៉ុន្តែបើសិនជាកលេចមកមើលបច្ចុប្បន្នវិញណាដោយនារីម្នាក់គឺបាននិយាយថាច្បាស់ណាស់តាំងពីពេលនោះមកច្រកលំហយ៉ាងច្រើនគឺបានបែកប្រេះនិងធ្វើឲ្យសត្វចម្លែកជាច្រើនគឺបានចុះមកលើភពផែនដីក៏ប៉ុន្តែអ្វីដែលពិសេសក៏ដូចជាអាចការពារទៅកាន់ផែនដីរបស់យើងបានមនុស្សគឺបានអ្វីខិនខ្លាចទៅជាមនុស្សដែលមានធម៌ពលពិសេសអីចឹងទៅដែលពួកគេនេះឯងក៏ជាសង្ឃឹមរបស់ពិភពលោកដែលបានជួយការពារទៅកាន់មនុស្សជាតិក៏ដូចជាសង្គមជាតិដូចគ្នានៅក្នុងយុគសម័យកាលមួយនេះសត្វចម្លែកក៏ពិតជាគ្រោះថ្នាក់ទៅដល់មនុស្សលោកខ្លាំងមែនទែនអ្វីដែលមនុស្សគឺអាចធ្វើបានគឺត្រូវតែ level up ឲ្យខ្លាំងដើម្បីប្រយុទ្ធតតាំងជាមួយនឹងសត្វបិសាចក៏ប៉ុន្តែបើសិនជាកលេចមើលទៅកាន់មួយចាហៀងទៀតគឺបានឃើញជាមួយនឹង Hao Fei ដែលគាត់នេះគឺបានធំធាត់ឡើងផងដែរហើយអ្វីដែលនិយាយអំបញ្ញមិញគឺជាគ្រូរបស់គាត់ដែលបានបញ្យល់ទៅកាន់សិស្សសិស្សគ្រប់គ្នានឹងឯងអ្វីដែលពិសេសនៅពេលនោះហាប្រូម្នាក់នឹងគឺបានមើលទៅកាន់ Hao Fei បើមើលទៅកាន់ប្រូមួយនឹងក៏ដូចជាគុំជាមួយនឹង Hao Fei នឹងឯងនៅពេលដែលមកចេញទៅផ្ទះនឹងគឺបានមកដល់ឡាគឺបានឃើញជាមួយនឹងប្រូប្រូពីរបីនាក់នឹងគឺបានត្រួតធ្វើបាបទៅកាន់ Hao Fei ដូចគ្នាបើមើលទៅកាន់ប្រូប្រូទាំងអស់ហ្នឹងណាម្នាក់គឺថា level 4ម្នាក់គឺថា level 5អីចឹងទៅក៏ប៉ុន្តែសម្រាប់ Han Fei គាត់គឺមានត្រឹមតែ level 3តែប៉ុណ្ណោះនៅពេលនោះដែល Han Fei ក៏ដូចជាអត់ចង់ចលក់ជាមួយនឹងប្រូម៉ាអ្នកហ្នឹងនោះទេក៏ប៉ុន្តែប្រូម្នាក់នេះគឺបានវាយទៅកាន់ Han Fei តែម្ដងនិងមើលងាយទៅកាន់ Han Fei ថាគេគឺពិតជាសម្រាមខ្លាំងមែនទែនសូម្បីតែការការ level របស់គេហ្នឹងគឺពិតជាអន់ខ្លាំងមែនទែនតែម្ដងក៏ប៉ុន្តែគ្មានទេដោយសារប្រូនឹងនិយាយច្រើនពេកគឺបានស៊ីមួយជើងកដាមុខរបស់នារីម្នាក់តែម្ដងដែលនារីម្នាក់ហ្នឹងគឺមានឈ្មោះថាយុនហ្វៃបើសិនជាកលេចមើលទៅកាន់ Windows System របស់យុនហ្វៃដែលនេះគឺមានកម្រិត7ឯណោះយុនហ្វៃគឺបានសួរទៅកាន់ប្រូពីរនាក់ដែលនៅសល់ផងដែរថាគេនឹងគឺហ៊ានប៉ះមកកាន់បងប្រុសរបស់នាងទៀតអត់ដោយប្រូពីរនាក់ហ្នឹងគឺថាភ័យសល់ស្លោក៏ដូចជារត់ចោលទៅកាន់ប្រូមួយនឹងបាត់ទៅតាមពិតពួកគេប្រេងហ្នឹងណាដោយសារតែគេភ្លេចអញ្ចឹងទៅគេគឺបានបត់មកយកប្រូមួយហ្នឹងទៅវិញតែម្ដងបន្ទាប់ពីរឿងរ៉ាវទាំងអស់ហ្នឹងចប់ដែល Hao Fei គឺបានបបួលប្អូនស្រីរបស់គាត់ហ្នឹងគឺទៅកន្លែងមួយផងដែរដោយសារតែប៉ារបស់គេហ្នឹងគឺរងចាំមកដែលមិនចាំយូរយុនហ្វៃហ្នឹងគឺបានអូសដៃបងប្រុសរបស់នាងគឺទៅតែម្ដងនិងនាងគឺបាននិយាយថាមិនបាច់ខ្វល់អំពីពួកទាំងអស់ហ្នឹងនោះទេពួកគេនឹងស្ដាយក្រោយនៅថ្ងៃណាមួយនៅពេលដែលពួកគេហ្នឹងគឺទៅដល់កន្លែងមួយដែលប៉ារបស់គេហ្នឹងគឺបានធ្វើខួរកំណើតចាំទៅកាន់ Hao Fei នឹងឯងដល់មិនចាំយូរទៀតហ្នឹង Hao Fei គឺបំរុងតែផ្លុំទៅកាន់នំខេកមួយហ្នឹងទៅហើយក៏ប៉ុន្តែប្អូនស្រីរបស់គេហ្នឹងគឺបាននិយាយថាគាត់ហ្នឹងគឺគួរតែបួងសួងសិនទៅមុននឹងផ្លុំទៅកាន់វា។ ដោយសារតែរឿងរ៉ាវទាំងអស់ហ្នឹងហើយហានហ្វៃគឺបានគិតក្នុងចិត្តក៏ដូចជាបួងសួងថាច្បាស់ណាស់តាំងពីគាត់ហ្នឹងគឺបានឡើងទៅកាន់កម្រិតទី3គាត់គឺមិនដែលឡើងកម្រិតទៀតនោះទេអញ្ចឹងបើសិនជាអាចគាត់គឺចង់បួងសួងឲ្យសមត្ថភាពរបស់គាត់គឺខ្លាំងជាងមុនក៏ដូចជា level របស់គាត់ហ្នឹងគឺឡើងកម្រិតផងដែរដែលហាហ្វៃគាត់គឺបានសុំឲ្យគ្រួសាររបស់គាត់ហ្នឹងគឺមានសុខសុវត្ថិភាពផងដែរបន្ទាប់ពីរឿងរ៉ាវទាំងអស់ហ្នឹងសាច់រឿងគឺបានកាត់ទៅយប់ច្រើនបន្តិចដែលបានឃើញជាមួយនឹងបីសាយ៉ាងធំមួយវាគឺបានអុកឡុកទៅកាន់ទីក្រុងផងដែរដោយវាគឺមានកម្រិត12ឯណោះដោយក្រុមទាហានក៏ដូចជាអីផ្សេងៗនេះគឺបានមកបាញ់វាប្រហែលទៅកាន់បីសាច់មួយនឹងផងដែរក៏ប៉ុន្តែដូចជាគ្មានប្រយោជន៍ទៅកាន់បីសាច់មួយនឹងនោះទេមានតែបីសាច់មួយនឹងគឺបានឆក់ទៅកាន់ពួកគេស្លាប់វិញទៀតផងដោយគ្រួសាររបស់ហានហ្វៃនឹងក៏នៅជាហៀងនឹងផងដែរដោយប៉ាហានហ្វៃនឹងក៏ត្រង់បាននោះទេគាត់នឹងគឺបានចេញទៅតតាំងជាមួយនឹងបីសាច់មួយនឹងតែម្ដងដោយគាត់ក៏មិនអន់ផងដែរគាត់នឹងគឺមាន level ទៅដល់ level 9ឯណោះដោយការវាយប្រហារមួយនឹងគឺគ្មានប្រយោជន៍ទៅកាន់បីសាច់មួយនឹងនោះឡើយថែមទាំងបីសាច់មួយនឹងគឺបានវាយប្រហារទៅកាន់គាត់ឲ្យប៉ើងទៅចង្ងាយណាចង្ងាយនៃទៀតផងដោយឃើញជាមួយនឹងរឿងបែបហ្នឹងណាដែលពួកគេគឺបានរត់ទៅមើលលោកប៉ារបស់គេផងដែរនៅពេលដែលដឹងថាប៉ារបស់គេនឹងគឺត្រូវរបួសខ្លាំងបែបហ្នឹងដោយយន្តហ្វុយគឺពិតជាខឹងទៅកាន់បីសាច់មួយនឹងខ្លាំងមែនទែនដោយយន្តហ្វុយគឺបានដកជាមួយនឹងធ្នូថាមពលរបស់នេះគឺបានបាញ់ទៅកាន់បីសាច់មួយហ្នឹងណាក៏ប៉ុន្តែវាគ្មានប្រយោជន៍នោះទេដោយបីសាច់មួយហ្នឹងគឺបានប្រើថាមពលរបស់វាគឺវាប្រហារទៅកាន់នាងវិញទៀតផងមិនត្រឹមតែរឿងរ៉ាវទាំងអស់ហ្នឹងនោះទេដល់បីសាច់មួយហ្នឹងគឺបានរត់មកតែម្ដងដែលបំរុះតែវាប្រហារទៅកាន់នាងក៏ប៉ុន្តែដែលហៅហ្វុយហ្នឹងគឺបានមករងជាមួយនឹងការវាប្រហារមួយនឹងជាប់ដែលឃើញបែបហ្នឹងយន្តហ្វុយគឺពិតជាស្លុតចិត្តខ្លាំងមែនទែនណាដែលនាងគឺបានប្រាប់ទៅកាន់បងប្រុសរបស់នាងឲ្យរត់ទៅក៏ប៉ុន្តែដោយបងប្រុសរបស់នាងគឺបានតទៅវិញថាវាគឺគ្មានផ្លូវនោះទេឲ្យយកប៉ាហ្នឹងគឺឆាប់រត់ឲ្យលឿនឡើងដោយបីសាច់មួយហ្នឹងវាក៏ពិតជាមើងងាយទៅកាន់ហៅហ្វៃខ្លាំងមែនទែនអីគេតាមតែកម្រិតទី3សោះមកធ្វើក្លាហានអីណាដែលមកចាំយកទៀតអាបីសាច់មួយហ្នឹងគឺបានចាក់ទម្លុះទៅកាន់ខ្លួនប្រាណរបស់ហៅហ្វៃដែលធ្វើឲ្យហៅហ្វៃហ្នឹងគឺបានដួលកន្លែងហ្នឹងតែម្ដងមិនត្រឹមតែប៉ុណ្ណឹងទេដល់បីសាច់មួយហ្នឹងគឺបានដើរទៅរកយន្តហ្វៃក៏ដូចជាប៉ារបស់ហៅហ្វៃផងដែរដែលឃើញបែបហ្នឹងហៅហ្វៃគឺមិនអាចធ្វើអញ្ចឹងបាននោះទេដែលគាត់ហ្នឹងគឺបានទៅទុំជើងទៅកាន់អាសត្វមួយហ្នឹងតែម្ដងហៅហ្វៃគាត់គឺបាននិយាយផងដែរថាកុំធ្វើបែបហ្នឹងអីក៏ប៉ុន្តែមើលទៅកាន់អាបីសាច់មួយហ្នឹងក៏ដូចជាមិនខ្វល់នោះទេដែលវានេះគឺបានចាប់កវីហៅហ្វៃហ្នឹងគឺទៅមកខាងបាត់ទៅបើមើលទៅកាន់ហៅហ្វៃវិញដែលគាត់ក៏ពិតជាសុំទោសទៅកាន់ម៉ាក់របស់គាត់ខ្លាំងមែនទែនដោយសារតែគាត់គឺមិនអាចធ្វើតាមសន្យាដែលការពារទៅកាន់ប្អូនស្រីបាននោះទេគាត់គឺពិតជាសុំទោសខ្លាំងមែនទែនម៉ាក់គាត់ក៏មិនចង់ធ្វើបែបហ្នឹងនោះដែរក៏ប៉ុន្តែនៅក្នុងខណៈពេលនោះផងដែរដល់ភូតហេតុមួយគឺបានកើតឡើងតែម្ដងក៏មានធម្មពលអ្វីម្យ៉ាងគឺបានចូលទៅកាន់ក្នុងខ្លួនរបស់ហៅហ្វៃទៅធ្វើឲ្យហៅហ្វៃគឺទទួលបានជាមួយនឹងកាតមួយសន្លឹកផងដែរដែលវាគឺជាប្រភេទកាតស្ដាច់អីអញ្ចឹងទៅដែលធ្វើឲ្យហៅហ្វៃនឹងក៏ទទួលបានសមត្ថភាពពិសេសក៏ដូចជាបានបាញ់ជាមួយនឹងភ្លើងមួយទៅកាន់អាបីសាច់មួយនឹងដូចគ្នាបើសិនជាកលេចមើលទៅកាន់យន្តហ្វៃវិញណាដែលនេះក៏ពិតជាភ្ញាក់ផ្អើលខ្លាំងមែនទែននេះក៏មិននឹកស្មានថាបងប្រុសរបស់នេះគឺមានជាមួយនឹងធម្មពលភ្លើងដ៏សាហាវបែបនេះតទៅសោះបើសិនជាកលេចមើលទៅកាន់ Windows System របស់ហៅហ្វៃទោះជា level របស់គាត់គឺនៅថេក៏ប៉ុន្តែសម្រាប់ stack របស់គាត់វិញវាគឺបានបូកយ៉ាងខ្លាំងតែម្ដងនៅពេលនេះដែលហៅហ្វៃគឺបានប្រើជាមួយនឹងសមត្ថភាពថ្មីរបស់គាត់គឺបានវាយប្រហារទៅកាន់អាបីសាច់មួយនឹងយ៉ាងសាហាវឃោឃៅតែម្ដងដោយការកាប់នីមួយៗរបស់ដាវរបស់ហៅហ្វៃវាគឺសុទ្ធតែជាការបំផ្ទុះនៃភ្លើងតែម្ដងពេលនោះដែលហៅហ្វៃគឺបានគប់ជាមួយនឹងដាវរបស់គាត់គឺចាប់ជាមួយនឹងក្បាលអាបីសាច់មួយនឹងតែម្ដងហើយគាត់គឺបានប្រើជាមួយនឹងថាមពលភ្លើងមួយទៀតដូចគ្នាដែលវាគឺមានឈ្មោះថាគឺជាការបំផ្ទុះនៃភ្លើងដែលហៅហ្វៃក៏គឺបានរួមបញ្ចូលជាមួយនឹងភ្លើងរបស់គាត់នឹងគឺផ្ដុំគ្នាបន្តមកទៀតគាត់គឺបានបំផ្ទុះជាមួយនឹងថាមពលមួយនឹងគឺទៅកាន់អាបីសាច់មួយនឹងតែម្ដងពេលនោះដែលហៅហ្វៃក៏ពិតជាភ្ញាក់ផ្អើលខ្លាំងមែនទែនដោយសារតែអាបីសាច់មួយនឹងគឺមិនមែនធម្មតានោះទេវាក៏បានស្រូបជាមួយនឹងថាមពលជីវិតរបស់មនុស្សដទៃគឺចូលទៅក្នុងខ្លួនរបស់វាដែលធ្វើឲ្យវាគឺមានកម្លាំងឡើងវិញតែម្ដងមិនត្រឹមតែកម្លាំងក៏ដូចជា stack របស់វាគឺកើនឡើងនោះទេសូម្បីតែ level របស់វាក៏បានកើនឡើងយ៉ាងខ្លាំងផងដែរនៅពេលដែលទទួលបានជាមួយនឹងកម្លាំងថ្មីបែបនេះហើយវាក៏បានបានជាមួយនឹងថាមពល laser របស់វានឹងគឺទៅកាន់ហានហ្វៃដែលធ្វើឲ្យហានហ្វៃនឹងគឺដួលស្លាប់បាត់ទៅនៅពេលដែលឃើញបែបហ្នឹងណាដែលអាបីសាច់មួយនឹងគឺគិតថាហានហ្វៃស្លាប់របស់វាគឺបានដើរទៅចិត្តហានហ្វៃក៏ដូចជាស្រូបយកជាមួយនឹងថាមពលរបស់ហានហ្វៃដូចគ្នានៅពេលនោះដែល system របស់ហានហ្វៃគឺបានសួរទៅកាន់ហានហ្វៃថាតើចង់ប្រើជាមួយនឹងថាមពលអ្វីម្យ៉ាងអត់ដែលហានហ្វៃនឹងក៏អត់គិតច្រើនទេដែលគាត់នឹងគឺប្រើវាតែម្ដងដោយសារតែហានហ្វៃគឺបានប្រើជាមួយនឹងថាមពលមួយនេះចឹងហើយគាត់គឺមិនអាចទប់វាជាប់យូរបានទេដល់អញ្ចឹងទៅគាត់គឺបានប្រើជាមួយនឹង ultimate របស់គាត់គឺបានបញ្ចប់ទៅកាន់អាបីសាច់មួយនឹងតែម្ដងនៅពេលដែលបានចាប់ការជាមួយនឹងអាបីសាច់មួយនឹងហើយដែលហាហ្វៃក៏ដូចជាមិនអាចទប់ជាប់ជាមួយនឹងថាមពលរបស់គាត់នោះទេដោយគាត់នេះគឺបានដួលស្លាប់បាត់ទៅទោះជាហាហ្វៃនឹងគឺស្លាប់យ៉ាងណាក៏ដោយក៏ប៉ុន្តែ system របស់គាត់គឺអត់បានស្លាប់ជាមួយនោះទេដោយ system គឺបានបញ្ជាក់ផងដែរដោយសារតែហាហ្វៃនេះគឺបានចាប់ការទៅកាន់អាបីសាច់ពីងពីងមួយនឹងចឹងទៅចឹងគាត់ទទួលបានជាមួយនឹង20000បន្ទុដោយ system គឺបានបញ្ជាក់ផងដែរចំណែកបន្ទុដែលគាត់នឹងគឺទទួលបាន system នឹងយកវាទៅ upgrade ទៅកាន់ stack របស់គាត់នៅពេលនោះផងដែរដែលហាហ្វៃនេះគឺបានបើកភ្នែកមកវិញដូចគ្នាដែលគាត់នេះគឺបានឃើញជាមួយនឹងកាតដែលជាប់សោយ៉ាងច្រើនតែម្ដងចឹងទៅគាត់គឺបានសួរទៅកាន់ខ្លួនឯងថាតើនឹងគឺជាអីគេទៅទោះជាគាត់នេះគឺគិតក្នុងចិត្តក៏ដោយក៏ប៉ុន្តែ system នេះក៏អាចស្ដាប់ជាមួយនឹងសំឡេងក្នុងចិត្តរបស់គាត់បានចឹងទៅ system គឺបានប្រាប់ទៅកាន់គាត់ថាវាគឺជាប្រព័ន្ធរបស់ Huawei នឹងឯងនៅពេលនោះដែលប្រព័ន្ធគឺបានប្រាប់ទៅកាន់ Huawei ថានៅពេលនេះ Huawei ក៏ទទួលបានជាមួយនឹងធម៌ពលរបស់អធិរាជឈីយ៉ា បានហើយអ្វីដែលពិសេសជាងនេះទៀតថាមពលមួយនឹងវាគឺបានឡើងទៅដល់កម្រិត10ក៏ព្រោះថា Hao Fei នេះគឺបានសម្លាប់ទៅកាន់អាបីសាច់មួយនឹងអញ្ចឹងទៅ Hao Fei ក៏គឺបានគិតក្នុងចិត្តម្ដងថាអ្វីដែលគាត់គឺខំហាត់រយៈពេល3ឆ្នាំនេះតាមពិតទៅវាមិនមែនអត់ប្រយោជន៍នោះទេវាគឺបានបង្កើតជាមួយនឹងលំហរបស់គាត់នឹងឯងពេលនោះដែល system គឺបានសួរទៅកាន់ Hao Fei ថាតើ Hao Fei នេះគឺចង់កែលម្អកម្រិតរបស់គាត់ឲ្យឡើងទៅជាកម្រិត10អត់ក៏ព្រោះតែបន្ទុករបស់គាត់គឺនៅសល់1000បន្ទុកទៀតឯណោះដែល Hao Fei គាត់នេះគឺអត់ចង់គិតយូរនោះទេដែលគាត់នេះគឺបានយល់ព្រមជាមួយនឹងប្រព័ន្ធតែម្ដងមិនចាំយូរប្រព័ន្ធគឺបានបញ្ចេញជាមួយនឹងថាមពលភ្លើងដើម្បីអភិវឌ្ឍទៅកាន់កម្រិតរបស់ Hao Fei អញ្ចឹងទៅក៏ប៉ុន្តែគ្មានទេនៅពេលដែលគាត់នេះគឺបានអភិវឌ្ឍជាមួយនឹង level របស់គាត់ហើយពេលដែលគាត់មើលគឺវានៅតែ level 3ដែរអញ្ចឹងគាត់គឺបានសួរទៅកាន់ system ដែល system គឺបាននិយាយថាមិនមែននោះទេអ្វីដែលគាត់ឃើញដែលជា level 3នឹងវាគ្រាន់តែជា level fake តែប៉ុណ្ណោះដែល level ពិតប្រាកដរបស់គាត់ system គឺបិទមិនអាចបង្ហាញឲ្យទៅកាន់បិសាចក៏ដូចជាមនុស្សដទៃបានឃើញនោះឡើយដោយសារតែបែបហ្នឹង Hao Fei គឺពិតជាសប្បាយចិត្តខ្លាំងមែនទែនដែលគាត់គឺបាននិយាយថាល្អណាស់ល្អណាស់តែប៉ុណ្ណេះគាត់គឺមានសមត្ថភាពដើម្បីដើរទៅមុខទៀតបានហើយ។